អភិបាលរងក្រសួងចំនួន2រូបនិងនាយករដ្ឋបាលសាឡាក្រសួង1រូបត្រូវបានប្រកាសចូលកាន់មុខតំណែងជាផ្លូវការ នាថ្ងៃទី14ខែកុម្ភៈឆ្នាំ2023អាយុដាំពេញសម្បត្តិអភិបាលរងខេត្តត្បូងឃ្មុំបានអញ្ជើញជាអធិបតីភាពក្នុងពិធីប្រកាសចូលកាន់មុខតំណែងអភិបាលរងនៃគណៈអភិបាលក្រុងចំនួន2រូបនិងនាយករដ្ឋបាលសាឡាក្រុងសួង1រូបនៅសាលប្រជុំសាឡាក្រុងសួងដែលមានការអញ្ជើញចូលរួមពីសម្ដេចលោកជានរនអភិបាលក្រុងសួងឋានៈដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងអ្នកពាក់ព័ន្ធជាច្រើនរូបបន្ទော်ពីបានប្រកាសតែងតាំងនិងមកតិបដញ្ញាចិត្តរួចមក ថ្លែងអ្នកឱកាសនោះអាយុដាំពេញសម្បត្តិអភិបាលរងខេត្តបានលើកឡើងថាការប្រកាសចូលកម្មជាអភិបាលរងក្រុងនឹងនយោបាយរដ្ឋបាលស្ថាប័នក្រុងសួងនាពេលនេះគឺដំណើរការធម្មតានៃការរៀបចំចូលកម្មមុខតំណែងរបស់មន្ត្រីរាជការក្នុងនាមមុខងារក្នុងនាមមុខងារសាធរណៈរបស់រដ្ឋដើម្បីបន្តนิរន្តរភាពការងារនិងការចូលរួមដើម្បីបង្កើនសមត្ថភាពលើការងារដឹកនាំសម្រាប់ក្រុងស្របតាមស្មារតីអនុក្រឹតលេខ119អនក្របកចុះថ្ងៃទី20 7ខែមិថុនាឆ្នាំ2022ដែលកំណត់ចំនួនអភិបាលរងក្រុងស្រុកចំពោះសមាជិកអភិបាលរងក្រុងស្រុកដែលធ្វើការតែងតាំងបន្តតាមនយោបាយរដ្ឋាភិបាលដែលឡើងមកបន្តគឺជ្រើសរើសពីមន្ត្រីនៅមូលដ្ឋានដោយផ្ទាល់មានការគាំទ្រពីមន្ត្រីរាជការប្រជាពលរដ្ឋនិងធ្លាប់មានបົດពិសោធន៍ការងារជាក់ស្ដែងនៅជាមួយមូលដ្ឋានតែម្ដងតាមរយៈការពិនិត្យនិងវិតម្លាយយ៉ាងល្អិតល្អន់ពីរដ្ឋាភិបាលក្រុងស្រុកនិងខេត្តមុនសម្រាប់ធ្វើការស្នើសុំតែងតាំង អាយឧត្តមអភិបាលរងខេត្តក៏បានសំណុំពរសូមឲ្យក្រមព្រឹក្សាក្រុងគណៈអភិបាលក្រុងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធរដ្ឋបាលសង្កាត់និងប្រជាពលរដ្ឋទូទាំងក្រុងសួង សូមផ្ដាល់ការគាំទ្រនឹងការសហការគ្នាដើម្បីបំពេញការងារបម្រើប្រជាពលរដ្ឋផ្ដល់សេវាសាធារណៈរួមគ្នាបន្តថែរក្សាសន្តិភាពស្ថិរភាពនយោបាយសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងត្រូវខិតខំរួមគ្នាធ្វើការអភិវឌ្ឍក្រុងរបស់យើងនឹងនៅមូលដ្ឋានឲ្យកាន់តែរីកចម្រើនបន្ថែមទៀតអាយុដាំពេលសម្បត្តិបានបន្តថាចំពោះថ្នាក់សង្កាត់ក៏ត្រូវពង្រឹងរបៀបរៀបរយការងារផ្ទៃក្នុងរបស់ខ្លួនផងដែរក្នុងនោះជារសង្កាត់ជំទប់ទី1និងជំទប់ទី2 ត no like. ka ាមរយៈក្រមព្រឹក្សារបស់ខ្លួនត្រូវពិនិត្យវិដម្លៃដើម្បីពង្រឹងប្រសិទ្ធភាពដឹកនាំកំណិន័យភាពចំពោះផលប្រយោជន៍និងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានទន្ទឹមនេះសាលាក្រុងត្រូវពង្រឹងការបំពេញតួនាទីភារកិច្ចស្មានសង្កាត់ឲ្យបានជាប់ជាប្រចាំតាមរយៈការតាមដានត្រួតពិនិត្យនិងការបំពេញការងាររបស់ស្មានការអប្របណែនាំការកែដំរូវការដាក់ពិណ័យនិងការលើកសរសើរចំពោះស្មានសង្កាត់ដែលបំពេញការងារនិងបម្រើសេវាសាធារណៈជូនប្រជា ពោរដ្ឋបានយ៉ាងល្អប្រសើរ បន្តតាមលើនេះអយុដាំបានបន្តថាក្នុងនាមរដ្ឋបាលសាលាខេត្តនិងរដ្ឋបាលសាលាក្រុងហើយយើងខ្ញុំនឹងត្រៀមខ្លួនជិននិចក្នុងការងារស្របស្រួលនិងបង្កលក្ខណៈគ្រប់បែបយ៉ាងដើម្បីរួមគ្នាថែរក្សាការពីសុខសន្តិភាពនិងរួមគ្នាអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4នីតិកាលទី6របស់រាជរដ្ឋាភិបាលកម្ពុជាដើម្បីកំណើនការងារសមត្ថភាពនិងប្រសិទ្ធភាពសូមជំរាបជូនថាការប្រកាសចូលកម្មមុខដំណែងជាអភិបាលរងក្រុង និងនាយករដ្ឋបាលសាឡាក្រុងសួងនាពេលនេះគឺត្រូវបានប្រកាសតែងតាំងលោកស្រីទេពកញ្ញាជាអភិបាលរងក្រុងសួងលោកស្វាយសុធាជាអភិបាលរងក្រុងសួងនិងលោកផនសិង្ហជានាយករដ្ឋបាលសាឡាក្រុងសួង